ខ្ញុំកាន់សូមមកស្ការតបតទៅគុំប្រជាជនព្រះសង្ឃព្រះធរណុធរៈគ្រប់ព្រះអង្គហើយសូមគោរពជម្រាបសួរបងប្អូនជម្រាបជាតិទស្សនិកជនទាំងអស់ជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះថ្ងៃឈប់សម្រាករបស់បងប្អូនជាជនកម្ពុជាយើងបាទជា២ ថ្ងៃហើយថ្ងៃនេះថ្ងៃចុងសប្តាហ៍បងប្អូនឃើញថាបងប្អូនមកពីគ្រប់ទីខេត្តក្រុងបាទគ្រប់មកទស្សនាស្ពានថ្មីហើយថតរូបទុកជានុស្សាវរីយ៍បាទស្ពានថ្មីឈ្មោះទៅកាន់ប្រាសាទរាជសិរីឬប្រាសាតអ្នកពាន់បាទដូចហែកថាបងប្អូនមក ក៏ច្រើនមែនតើហើយថ្ងៃនេះមេឃស្លាស់ល្អទៀតបងប្អូនប្រហែលថ្ងៃមុនហ្នឹងភ្លៀងរហូតជាបងប្អូនយើងចង់ដើរលេងក៏ពិបាកដែរបងប្អូនហើយនេះមេឃរៀងស្លាស់ល្អមានភ្លៀងបាទអញ្ចឹងទៅបងប្អូនយើងទៅពេលឈប់សម្រាកចុងសប្តាហ៍ផងឆ្លៀតទៅវត្តទៅវាហើយពេលព្រឹកចង្ហាន់បន់ជុន ទៅប្រគេនព្រះសង្ឃដើម្បីឧទ្ទិសផលសោផលបុណ្យដល់ជាដូចជាតាមកងសច្ញាតរបស់គាត់ញាតិក្នុងសង្សាររបស់សង្សាររវត្តរបស់គាត់ហ្នឹងបាទជាវត្តទេអីក៏គាត់មកលេងច្រើនដែរបងប្អូនហើយគាត់ក៏ឆ្លៀតបាទមកលេងនាំក្រុមគ្រួសារបាទជាច្រើនក្រុមគ្រួសារមកលេង កំសាន្តមកទស្សនាស្ពានថ្មីយ៉ាងស្រស់ស្អាតស្ពានចាស់ស្ពានបេតុងបងប្អូនស្ពានឈើបាទស្ពានចាស់វិញមុននឹងស្ពានឈើហើយឥឡូវប្រើស្ពានបេតុងបាទតែពីបរមបុរាណមកពីសតវត្សទី12មកមិនមានស្ពានមានអីទេគឺចង់ទៅប្រាសាទទៅជិះទូកបាទបងប្អូនទៅជិះទូក បាទតែឥឡូវមានទូកដែរឥឡូវឃើញទូកទី3គ្រឿងបាទដឹកបងប្អូនយើងដើរលេងហ្នឹងនេះបងប្អូនបាទជិះអ្នកខ្លះអត់ចង់ដើរកាត់ស្ពានក៏ចង់ជិះទូកក៏ជិះទូកបងលុយបងកាក់តិចតួចទៅក៏អាចជិះទូកបាទផ្លែកយ៉ាងដែរបាទបងប្អូនយើងមកលេងច្រើនមែនតើថ្ងៃជុំដំបងបាទ ຈຶ່ງໃນថ្ងៃທີ2ທີ3ບ່ອງບ່ອນມາກັນຕາຈາລະດີບາອັນນີ້ຄືຊິຂ້າງຂ້າງຂ້ອງບາປະສາດແນ່ປອນຢ່າງສົບບາສະອາດບາປະສາດແນ່ປອນວ່າສົມກຸບອໍຄຸນດໍບ່ອງບ່ອນໃຫ້ຈຸນໂປບ່ອງບ່ອນຖືດຳເນີນກໍາສານທີ່ຈິດທີ່ງ່າຍຕະຫຼອດໂຕເກຍທານໄວ້ໃຫ້ ประกอบด้วยสุขสวัสดิภาพบ่าจึงเซ้สูมเอาบ่าวๆยืนโจรวมครบฉบับจราจรบ่าวนี้บ่าจึงบ่าสิเด้สูมอบคุณสูมครบลี